ស្ដីចាថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបធ្វើឆាស្ប៉ាហ្គាទីចកូចឹងនៅក្នុងឆាយើងនិយាយថាឬក៏ឆាមីក៏បានដែរប៉ុន្តែនេះគឺយើងទិញមីយើងគេហៅថាស្ប៉ាហ្គាទីនេះគឺយើងទិញកញ្ចប់មកហើយយើងលាងស្រស់នេះគឺយើងបានស្រស់រួចហើយមានថាយើងដាំស្រស់វាជាមួយនឹងទឹកក្តៅឲ្យឡើងទន់យូរដាក់ឲ្យជា10នាទីឡើងទន់ចឹងតមកទៀតគឺយើងមានសាច់គោយើងច្រាំរួចមួយចាននេះគឺទឹកប៉េងប៉ោះគឺប៉េងប៉ោះយើងខៀវយើងយកខៀវក៏បានក្រហមក៏បានយើងយកមកកន្លុកមួយសិនកន្លុកវាម៉ត់មកចាមានខាត់ណានេះគឺយើងស្រស់ហើយយើងហាន់វាស្ដើងចិត្តស្អាតហើយស្រស់ចាអញ្ចឹងមានគ្រឿងនេះគឺគ្រឿងយើងទិញពីផ្សារទំនើបមកគ្រឿងសម្រាប់ធ្វើស្ប៉ាហ្គាទីនេះចាមានទឹកខ្ទឹមមានខ្ទឹមសមានទឹកត្រីចំនួន3ស្លាបព្រាបាយមានស្ករសចំនួន2ស្លាបព្រាបាយកន្លះចាយើងប៊ីចេងចំនួន1កូនស្លាបព្រាកាហ្វេចាចឹងជាដំបូងឡើយគឺយើងចាប់ផ្ដើមចឹងយើងដាក់ខ្ទះក្តៅហើយបើយើងចាក់ប្រេងឆាចូលមកចាយើងចាក់ប្រេងឆាចូលបន្ទាប់ពីប្រេងឆាក្តៅហើយគឺយើងចាប់ផ្ដើមដាក់ខ្ទឹមសយើងដាក់វាពងឲ្យឡើងពងកន្លងចឹងបន្ទាប់ពីខ្ទឹមឡើងពងគឺយើងចាប់ផ្ដើមដាក់ចូលហើយយើងឆាវាឲ្យចឹងបន្ទាប់ពីយើងឆាទឹកតឲ្យឆ្អិនល្អហើយយើងចាប់ផ្ដើមដាក់គ្រឿងចូលណាចាគ្រឿងរួចណាចាយើងចាក់ដាក់ស្ករសចូលទឹកត្រីចាហើយនឹងម្ទេសចេងតមកទៀតគឺយើងដាក់ទឹកប៉ោះចូលទឹកប៉ោះដែលយើងបានកន្លក់ហើយចាតមកយើងដាក់កាត់ណាចូលយើងដាក់កាត់ណាចូលគ្រាវវាពី3កន្លះមកឲ្យវាពុះមកពីណាចាចឹងគឺរួចរាល់ហើយគឺយើងដាក់មីទៅហើយយើងដាក់ទឹកកូរទៅលើនេះជាលក្ខណៈកូនកាត់ស្ប៉ាហ្គាទីហ្នឹងស្ប៉ាហ្គាទីប៉ុន្តែលក្ខណៈកូនកាត់របស់ខ្មែរយើងចារួចរាល់ហើយសូមជួយញ៉ាំទាំងអស់គ្នានេះគឺស្ប៉ាហ្គាទីបែបខ្មែរឬក៏យើងហៅថាមីឆាសាច់គោចិញ្ច្រាំចាយើងអាចញ៉ាំជាមួយទឹកត្រីកោះកុងឬក៏យើងញ៉ាំជាមួយនឹងទឹកប៉េងប៉ោះទឹកម្ទេសក៏បានចាសូមជួយញ៉ាំទាំងអស់គ្នាអរគុណសម្រាប់ការជួយ like និង share ចា